ក្តៅៗប្រធានសមាគមកិ ਲਾ បាល់ទាត់ថៃនយោបាយបែបនេះក្រោយពេលដែលចៅណថានគឺបានចាញ់ពីក្រមជម្រើសជាតិថៃបងប្អូនជាទីគ្រប់រອບអានទីបំផតបរតឯបោះចោលនៅមេដាយស៊ីហ្គេមក៏ដូចជាកូនតុក្កតាតំណាងឲ្យស៊ីហ្គេមត្រូវបានបណ្ដឹងចាញ់ពីជម្រើសជាតិថៃហើយក្រោយពេលដែលបង្កអង្គរអង្គហ៊ុនសានឹងជាពិសេស ដែលមិនដានឲ្យប៉ះពាល់យ៉ាងខ្លាំងរហូតដល់ថ្នាក់ប្រជាជនថៃបានចេញមករីកគុណនិងប្រតិកម្មយ៉ាងខ្លាំងឥឡូវនេះចៅណថានខេមឌីគឺត្រូវបានធ្វើកាបណ្ដឹងចែងពីក្រមចម្រេះជាតិថៃក្រោយពេលដែលនៅក្នុងមួយរយៈចុងក្រោយនេះគឺ មានរឿងចំនួននិងចម្រងចម្រាស់ជាច្រើនរហូតដល់ថ្នាក់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់ប្រទេសថៃនិងប្រជាជនថៃយ៉ាងខ្លាំងដោយសារតែកីឡាករនោះនេះដែលគ្មានការពិចារណានិងគ្មានការអបរំអំអំពីគ្រូបាអាចារ្យឬក៏អពុកម ндай ណឺដូចណេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចារិតការខ្វះការអបរំអំរបស់ ជៅណាតានខេមឌីនៅមួយរយៈចុងក្រោយនេះគឺបានធ្វើឲ្យខ្លួនឯងត្រូវបានជួបបញ្ហាធំរឿងរ៉ាវដែរបងប្អូនកាន់តែមានការចាប់អារម្មណ៍ក្រោយពេលដែរកីឡាករវ័យខ្មែងវ័យ22ឆ្នាំ ហើយហៅថា U22 ជាជម្រើសជាតិរបស់ថៃត្រូវបានចោទនីវັດទាំងវ័យក្មេងរឿងរាយផ្ទុះនឹងការរិះគន់លើបណ្ដាញដំណាក់តំណងសង្គមចំពោះកីឡាបាល់ទាត់ជម្រើសជាតិថៃឈ្មោះចៅណាតានខេមឌីហាក់បីដូចជានៅតែក្តៅក្នុងគុកនៅឡើយក្រោយពេលដែលកីឡាករនោះនេះបានប្រព្រឹត្តទង្វើមិនសមរម្យដែលធ្វើឲ្យអាមជ្ឈមជនជាច្រើនស្ទើរតែមិនអាចទទួលយកបានដោយរូបគាត់ បានគប់ចោលនៅតកកតាតំណាងអូស៊ីកេមនិងក៏ដូចជាកដោពីកម្ពុជាគឺមេដាយប្រាក់របស់ខ្លួនចោលហើយបីដូចជាបង្ហាញការមិនពេញចិត្តនិងមិនគោរពដល់មជ្ឈដ្ឋានផ្ទះយ៉ាងណាមិញក្រៅពេលដែលរងនឹងការរីកគន់ពីប្រជាជនថៃដោយទឹកបាក់ទំនប់កីឡាកររូបនេះក៏ត្រូវបានបោសស្រាយរួចរាល់ហើយថាខ្លួនគឺមិនបានមើលងាយទៅកាន់មជ្ឈដ្ឋានចំពោះព្រឹត្តិការណ៍អូស៊ីកេមឡើយមូលហេតុដែលបោះចោលតកកតានិងមេដាយប្រាក់នោះ គឺលោកនឹងបោះឲ្យទៅអ្នកគមត្រម្នាក់នឹងដើម្បីចង់អគុណដែលគាត់គ្រប់ត្រួតខ្លួនតាំងតែពីថ្ងៃដែលចាប់ដើមមកតរនឹងពេលបច្ចុប្បន្ននេះតែប៉ុណ្ណោះមិនតែប៉ុណ្ណោះក្រោយពេលដែលចប់ការប្រគួនកីឡាករចនណថានខេមមីឌីគឺត្រូវបានប្រកាសថាលោកនឹងសម្រាឬក៏ចৌនិវត្តទាំងវ័យក្មេងនឹងឈប់លេងឲ្យក្រុមជម្រើសជាតិថៃទៀតហើយបន្ទាប់ពីងាកមកមើលខាងសមាគមបាល់ទាត់ ផ្នែកនៃវិញគឺលោក Big Om លោកបានបង្ហាញអារម្មណ៍ប្រាប់ទៅកាន់មហាជនទូទៅថាសម្រាប់រឿងដែលចៅណាតានខេមម៉ាឌីលាឈប់ពីក្រុមចម្រុះជាតិថៃវាជាសິດរបស់គេលោកនឹងមិនខ្វល់ហើយហើយលោកក៏សូមទោសសម្រាប់រឿងដែលកាត់មានឡើងផងដែរលោកសន្យាថានឹងមិនអោយកាត់មានឡើងបែបនេះទៀតហើយហើយព្រឹកព្រួរថាខាងសមាគមកីឡាបាល់ទាត់និងក្រុមរៀនកីឡាក៏ទាំងអស់ឲ្យចេះគោរពនិងគ្រប់គ្រងអារម្មណ៍ នឹងតាំងសតិផងដែរនេះប այ យងទៅតាមការបញ្ជាក់ក្រ ாய் ពេលដែលជួបបាតុភិបនៃអង្គើមិនសំរុំនៅក្នុងប្រទេសកម្ពុជានៅពេលកន្លងតើអំពីសំណាក់ក ලා ករថៃដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like